ថ្ងៃនេះខ្ញុំចង់មកនិយាយពីបទពិសោធន៍ខ្ញុំមួយដែលខ្ញុំធ្លាប់បាននៅលាក់ស៊ីជាមួយនឹងថ្នាំផ្សាហើយការមុខខ្ញុំពីមុនគឺជាមុខដែលអត់ដែលមានមុនទេព្រោះដោយសារមួយរយៈក្រោយមកខ្ញុំក៏បានប្រើថ្នាំផ្សះរៀងច្រើនបន្តិចហើយធ្វើឲ្យមុខខ្ញុំហ្នឹងវាឡើងមុនខ្លាំងមែនតើសូម្បីតែពេលដែលខ្ញុំថត filter វាអីហ្នឹងអ្នកគ្នាអាចមើលបានវានៅតែបិទបាំងអត់បានណាទោះបីជា filter កម្រិតណាក៏ដោយដែរវានៅតែមើលឃើញស្នាមមុននិងមុននៅលើមុខខ្ញុំប៉ុណ្ណាគឺឃើញទាំងអស់ហើយខ្ញុំចង់ប្រាប់ដល់អ្នកគ្នាថាដល់ពេលដែលយើងចង់ជ្រើសរើសផលិតផលអីមួយក៏យើងត្រូវគិតពីស្បែកមុខរបស់យើងដែរថាយើងវាស័ក្តិសមមួយអាប្រភេទលេដែលយើងជ្រើសនឹងអត់ណាហើយអាពេលហ្នឹងខ្ញុំពិបាកចិត្តខ្លាំងមែនតើអ្នកគ្នាមើលមុខខ្ញុំតាមរូបភាពហ្នឹងទៅវាឡើងឡើងអត់អត់គិតហ្មងណាហើយខ្ញុំក៏បានជ្រើសរើសកន្លែងម៉ាស្សាមុខទាំងអស់គ្នាអឺកន្លែងម៉ាស្សាមុខក៏សំខាន់ដែរអឺនៅពេលដែលយើងរើសត្រូវបងគាត់ធ្វើឲ្យយើងចិត្តទុកដាក់ហើយបូកជាមួយនឹងយើងរកផលិតផលត្រូវមុខខ្ញុំមកដល់ឥឡូវវារៀងគ្រាន់បើជាងមុនបាននិយាយថា smooth បាត់អាឡងគឺអត់ទាន់ទេវារបៀបនៅតែស្នាមឥឡូវខ្ញុំជាបានតែស្នាមទេហើយអាស្នាមនឹងវាងាយបាត់ទេបងប្អូនប៉ុន្តែអាចមើលមុខខ្ញុំពីមុនបានថាវាកម្រិតណាខ្ញុំទ្រាំខ្លាំងមែនតែនរយៈពេលហ្នឹងប្រហែលជាដូចចូល2ឆ្នាំឯនេះមកដល់ឥឡូវហើយវារបៀបវាឡើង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 ប៉ុន្តែក្រោយពីខ្ញុំបានធ្វើការម៉ាស្សាអីមួយបងមកគាត់ធ្វើឲ្យយើងយកទុកដាក់មែនតែនហើយគាត់ឆ្លោះស្បែកមុខឆ្លោះអីឲ្យយើងអញ្ចឹងណាអឺខ្ញុំ recommend មែនតែនអឺក្នុងវីដេអូហ្នឹងខ្ញុំអត់ទទួលបាន sponsor អីទេតែចង់ចែករំលែកទៅអ្នកដែលមានមុនសូមឲ្យពួកគាត់នឹងរក clinic ដែលត្រឹមត្រូវជាងដែលច្បាស់លាស់មានជំនាញខាងញែកមុនញែកអីហ្នឹងណាហើយរើសផលិតផលដែលត្រូវមួយស្បែកមុខរបស់យើងហើយញ៉ាំទឹកឲ្យច្រើនអាសាបិទម៉ាស់មុខយើងនឹងអឺអឺបាត់មុនហើយព្រោះភាសាយើងអត់អត់បន្តធ្វើឲ្យដូចខ្ញុំនិយាយហ្នឹងទេមុខគឺកាន់តាលួយអញ្ចឹងចេះស្ដែងដូចមើលមុខខ្ញុំឯនេះពីមួយដំណាក់កាលទៅមួយដំណាក់កាលណាធំនឹងបានរៀងនៅស្នាមធំនឹង smooth ហ្នឹងបាច់ទេហើយអានេះមុខខ្ញុំរៀងឥឡូវឥឡូវហ្នឹងវាអត់ទាន់ស្អាត100%ប៉ុន្តែវាបាត់ស្នាមហើយបាត់មុនអស់ហើយអាចមើលបានខ្ញុំស្រឡាញ់មុខខ្លួនឯងឥឡូវហើយឥឡូវយើងដឹងថាមុខយើងនឹងត្រូវការឥឡូវយើងដឹងថាមុខយើងត្រូវការអីប្រើអីដែលត្រូវហើយជាមួយផលិតផលអីដែលប្រើទៅវាអត់ប៉ះពាល់មួយមុខយើងបូករួមមួយការម៉ាស្សាមុខជាប្រចាំហើយអាសាបិទម៉ាស់ហើយខ្ញុំ recommend ហ្មងដោយសារបងដែលគាត់ម៉ាស្សាហ្នឹងគាត់ប្រាប់ខ្ញុំដែរថាអាសាបិទម៉ាស់តែបានមុខខ្ញុំឥឡូវហ្នឹងទោះដាក់ filter អីមុំមុំក៏មើលអត់ឃើញស្នាមដែរព្រោះវានៅស្នាមតិចខ្លាំងមែនតែនហ្មងវានៅតែព្យាបាលស្នាមមួយនឹងធ្វើឲ្យមុខយើងភ្លឺ។